ប្រជាជននៅក្នុងទីក្រុងសម្រាប់អ្នកដែលមានថវិកាច្រើនពួកគេតែងតែយកប្រាក់កាសទៅសន្សំនៅធនាគារណាមួយដែលខ្លួនគេជឿទុកចិត្តចុះចំណែកឯប្រជាជនដែលរស់នៅតាមតំបន់ដាច់ស្រយាលវិញតើពួកគាត់សន្សំប្រាក់តាមវិធីណា ដោយសារប្រាក់ចំណូលដែលរកបានប្រចាំថ្ងៃមានកំណត់ប្រជាកសិករនៅតាមតំបន់ដាច់ស្រយាលនៃបណ្ដាខេត្តនានាភាគច្រើនមិនបានយកប្រាក់របស់ពួកគេទៅដាក់សន្សំនៅធនាគារនោះទេពួកគេរមែងរក្សាទុកប្រាក់ដល់ខ្លួនឯងដោយឡែកប្រជាកសិកររស់នៅក្នុងភូមិគ្រោះឃុំរវៀងស្រុកសំរោងខេត្តតាកែវមួយចំនួនមិនបានធ្វើដូច្នេះទេពួកគេបានផ្ដំគ្នាជាក្រុមសន្សំប្រាក់ដោយមានការប្រមូលប្រាក់ជាប្រចាំខែទៅវិញ Choub Maliny គឺជាប្រធានក្រុមសន្សំប្រាក់នេះគាត់បានខ្លាយជាប្រធានចាប់តាំងពីឆ្នាំ2008មកម្លេះហើយផេកហ្នឹងគេមិនសិដាក់ហ្នឹងមិននឹងតាមរយៈផេកហ្នឹងដល់គេរៀនបើកអាវគ្គដោតដាប្រាក់សន្សំហ្នឹងអ៊ំហ្នឹងក៏បានចូលរួមរៀនអាវគ្គដាក់សន្សំហ្នឹងរៀនដាក់សន្សំរៀនកម្មវិធីសម្ចលហ្នឹងអ៊ំជិះរៀនទៅដល់ហើយអ៊ំយកមកបើកដាក់សន្សំក្នុងភូមិហ្នឹងដល់មានផេកហ្នឹងគេចូលរួមជួយផ្សព្វផ្សាយនោះ កម្មវិធីសិទ្ធិជាម្ចាស់ដល់ស្ត្រីហ្នឹងគេចូលមករើសទៅចាប់ជាប់ទៀតទៅអ៊ំហ្នឹងណាក្នុងឆ្នាំ2010អង្គការភេកបានបញ្ចប់គម្រោងដោយមានចំនួនដល់ក្រុមសន្សំនៅក្នុងភូមិទៀតទេមិនបានប៉ុន្មានខែក្រោយមកក្រុមសន្សំទាំង4នៅក្នុងឃុំរវៀងត្រូវបានរលាយបន្តិចម្ដងៗគឺមានតែក្រុមសន្សំរស្មីស្ត្រីខ្មែរដែលដឹកនាំដោយម៉ាលីនីប៉ុណ្ណោះដែលនៅបន្តរហូតមកដល់សប្ដាហ៍នេះ ប៉ុន្តែម៉ាលីនីបានមើលឃើញថាក្រុមសន្សំប្រកាសជារលំនៅថ្ងៃណាមួយពីព្រោះតែកង្វះខាតថវិកាចាយវិលលើកិច្ចការមួយចំនួនដូចនេះគាត់ក៏មានគំនិតប្រមូលប្រាក់បន្ថែមនៅឃើញថាស្ដាយអ៊ំខំទៅរៀនហើយស្ដាយអ៊ំក៏សួរវិជាជនដែលគេដកលុយចេញអ៊ំគឺថាឥឡូវអ្នកណាមួយចង់សំតតទៀតខ្ញុំធ្វើប្រធានតាំងចិត្តខ្លួនឯងយ៉ាងងងឹត អត់មានណាប្រាប់ទេអ៊ំថាយ៉ាងណាឥឡូវខ្ញុំធ្វើប្រធានអ្នកណាមួយស្ម័គ្រចិត្តសំសំវិញខ្ញុំធ្វើតុលចាំមកព្រੂសំសំនឹងអ៊ំជិះគិតថាមានថ្ងៃណាមួយកងតែលំហើយព្រោះវាអត់មានយើងអត់មានប្រាក់អីសម្រាប់អីនឹងអ៊ំបែកកំណត់មួយថាពេលដែលសំនឹងមានអ្នកខ្លះដល់ម៉ោង5ល្ងាចបានមកអញ្ចឹងលុយសំដូចពាកដូចលុយរត់អញ្ចឹងតែម៉ោង2ដប់សំភ្លៀងខ្ចីភ្លៀងអញ្ចឹងអ្នកដែលមកយឺតយ៉ាវលុយវាអត់មានអីសំអ៊
ណាអ្នកណាមកបងយឺតដកអប្រាក់សង្គ្រោះបកគប់អប្រាក់អន្សមនឹងគេខ្ចីទៅលងាកអ្នកឯងបងចូលប្រាក់សង្គ្រោះវិញអញ្ចឹងណាអញ្ចឹងលុយគេចេះវិលឲ្យអត់មានគេចេះវិលទៅមុខគេកិច្ចការសន្សំប្រាក់នេះតែងតែប្រព្រឹត្តធ្វើនៅថ្ងៃទី 30ជារៀងរាល់ខែសមាជិកនៃក្រុមស្ត្រីដែលមាន 26នាក់តែងមកជួបជុំគ្នាប្រមូលប្រាក់ពីម្នាក់ម្នាក់ចំនួន 5000រៀលដោយមានមេដឹកនាំជាអ្នកកត់ត្រាបញ្ជីនិងបេឡាជាអ្នករាប់ប្រាក
mnea doy puok ke aich khchai prak san sam ni teu bongkat nang pungrich mok robor thmey ខ្ញុំ ខ្ចី 3 ដង 2 ដង ហើយ រយៈ ពេល 5 ខែ ម្ដង 20 ម៉ឺន ម្ដង 40 ម៉ឺន ខ្ចី 20 ម៉ឺន ហ្នឹង មុន ហ្នឹង បាន តែង បាន កូន ជ្រូក 2 ដល់ 40 ម៉ឺន ក្រោយ ហ្នឹង បាន ជ្រូក 4 ហី ក្រុម គ្រួ សារ ខ្ញុំ បាន ខ្ចី ប្រាក់ សន្សំ ហ្នឹង មាន ការ រីក ចម្រើន ណា វា មិន ធំ ដុំ ទេ ដោយ ថា មិន តិច តួច ហ្នឹង មិន បាន ចម្រើន ជាង មុន ណា ដូច ថា មុន យើង ចង់ ចាំ អី វិញ យើង អត់ មាន ដើម ដល់ យើង បាន បង្កើត ក្រុម សមាគម ប្រាក់ សន្សំ ហ្នឹង ទៅ យើង បាន ខ្ចី ម្ដង ម្នាក់ ចឹង ទៅ ណា មាន ការ រីក ចម្រើន ដោយ សារ ការ ដឹក នាំ ដ៏ ល្អ របស់ គាត់ ធ្វើ ឲ្យ សមាជិក គាំទ្រ និង មាន ទំនុក ចិត្ត លើ គាត់ ទុក ចិត្ត គាត់ មក ពី ម៉ាលីនី ហ្នឹង មាន ការ ស្មោះ ត្រង់ មាន ការ មើង ម៉ាត់ អត់ ភូត កុហក ក្នុង ក្រុម ហ្នឹង ណា អូន đời thật thư ca ăn xăm chay ăn xăm nâng miên ca đời thằng ngày xà muối đăng tờ xà muối ăn miên chăm đờ ngày muối ngày pi ấy tê nơi chín năm pi pon đập muối miên crom pi tiết ban bằng cát láng cứ crom sơn xăm cột má nâng crom sơn xăm bộ rót sệt trời đời xa bầm nâng bờ sập rồi bỏ quán mai lên ní có khai chim mẹ đập nón crom tiếng pi nị tiệt al bị muốn quạt tờ riêng đại hai bạn xóm quạt che quạt vô lại quạt miền nam rét thưa càng như cát phum khum để ao bằng cá nắng nhóm đã quạt ở thư chỉ mới đặt nòm sần sò màu
và phụ quạt vô cả nghe bộ nông phú mới về đó nè chế thư cả nghe nâng ọt cá đó. Nông ca đực nôm nâng ca chặt chay rừng prạc ca bạp ní, mình mên chì ca nghe sử lại. Bê khá, quạt trở thuốc bình chí đọc bê dục trở, hay quạt có miên ca bụi bà rõm bì ca bà mô prạc đa xa mà chất bán cháy tờ nụ. Ông bà chặt chê. Vì ai cái cháy chớn, vì ông định phay lại cái xo ọt xoong đó ông ơi, thì vậy ông miên phay đó. Chắc ông tự tự phía sau rồi phiên phùm. Vậy cả đây là thà lấy ấy, chê không ai cháy chớn, nhưng ai cháy mẹ tầm phay mơ này chẳng hả. Hỏi ai quạt miên, tôi thà miên nẹ na với thà quạt cháy miên ông cọng nóng tình yêu quạt ấy chăng, đã bị đài chăng tư, ông có thư tàm phiên phùm, chê tầm ọt miên á, đại bọc kẻ đây về khứ bị xuống lấy cọng ông đó mà. Nông phía được cây trên đất nguồm, cót có mình tổ tuột bằng cầm rái ở với lời. Chỉ riêng rõ tháng ngày, cót trời rộng xí trên châm chỉ vớt, đào chất liệt chạc cổ mà nửa bê giúp, nửa ngơ bị bổ lâm thơ bởi cây cáp tía, hay nửa bê phụ chú bác, cót tờ xí trên nua trột sâu ở kề. Bà tu bây chia đồ vô giang đi cọ đáy. Có quán nơi ta chùm náy bê vì liếc nông mùi ở tất bây tháng ngày chùi bằng riêng ạ xó, nâng chạc cổ mà tự đọc sật trời nửa nông phung tiệt phòng. Cô sai nâng bị riêng bị nhạc rù nè, nè mình nhị. Cha hai chìa chùm nguồn bị khai bay khai bì chăng á, riêng chạm mà chạm tiệt cột. Hay lúc chạm bàn tớ vô tớ nhà kê tớ lúc bàn cầm lại thì tươi còn đo chì bị phịp. Khó hủy phái bị môn màu chà, thu thi chiêng môn. Nhưng chạy tớ chạm, nhưng tớ tớ bàn chạm. Ở với đại quạt khất không tiếng ổn ní. Cứ đầm bầy cho rùm chùm này chui ai mình cả phì vọt đo nẹ phùm. Nhưng chẳng thua ai cổng sân xóm bán khai thư chi tình yêu kia phùm đo bất bật gọt mùi.